ទូកក្នុងបន្លាយសានេះមើលក្រុមគូណាទៅចង់បណ្ដាំងប្រជែងជាមួយតពាំងថ្លឹងសែនជ័យមកនេះទូក ទូកងោតពាំងថ្លឹងសែនជ័យសម្រាប់ត្រៀមនៅពេលអុំទូកក្នុងបន្លាយសាកទូកងោទូកងោតពាំងថ្លឹងសែនជ័យសម្រាប់ត្រៀមនៅពេលអុំទូកអឺក្នុងបន្លាយទូកអុំក្នុងបន្លាយសានេះមើលក្រុមគូណាទៅចង់បណ្ដាំងប្រជែងជាមួយតពាំងថ្លឹងសែនជ័យមកនេះទូក ទូកងោតពាំងថ្លឹងសែនជ័យ អើយឆ្នាំនេះសាកសាកក្នុងបន្លាយសាកសាកក្នុងបន្លាយមើលតើវាយ៉ាងម៉េចអូយឥឡូវកន្លែងនេះដល់វគ្គជីកបន្លាយហើយនេះនេះមកនេះសិតអាឡាន7គ្រឿង7គ្រឿងទៅ10គ្រឿងមិនស្ដារបន្លាយទេជីកប្រឡាយហើយមុននឹងជីកបន្លាយហ្នឹងក៏សូមអរគុណខាងក្រុមហ៊ុនមីសូដានិងខាងបងសំណល់រឹង អឺសហគ្រាសសំណល់រឹងសូមអរគុណច្រើនហើយមកជួយយកសម្រាមសម្រាមនោះវាច្រើនពេកហើយអរគុណមេភូមិអរគ្នាទាំងតពាំងថ្លឹងពូទាំងអស់ជាចាស់ជាទុំនៅនឹងជួយមើលខុសត្រូវឥឡូវយើងដល់វគ្គវគ្គនេះវគ្គមិនស្ដារបលាយគឺវគ្គជីកបលាយដែលមានចង្ងាយល្មមមកឆ្លងហ្នឹងបានប្រហែលជា1គីឡូដីជាង1គីឡូដីជាងហើយបើយើងមិនធ្វើអាហ្នឹងទេថ្ងៃណាមួយគេខឹងខ្ញុំគេបិទឈប់ឲ្យឆ្លងកាត់ដីគេ យើងយំហើយមាត់ជាហៀងខាងលើហ្នឹងទៅយំហើយអញ្ចឹងខំស្ដារហើយអាដាមអាបារាជធានីពីភ្នំពេញលោកយកចិត្តទុកដាក់ណាពីរឿងស្ដារបលាយស្ដាប់ធ្នាប់ស្ដាប់អីរបស់យើងនេះហើយឥឡូវយើងដល់ម៉ោងហើយយើងយកខ្ញុំត្រៀមថាក្នុងរយៈពេលមួយខែនឹងវាយហើយមិនហើយទេព្រោះអា X វាមាន2អា X ដៃវែងមួយអា X ដៃខ្លីមួយហើយនឹងឡាន5គ្រឿងអូយលោកម្ចាស់ហើយគ្រាន់តែលឺតាឡាន5គ្រឿងអូ7គ្រឿងមិនមែន5គ្រឿងទេ7គ្រឿង ហើយមើលដឹកឥឡូវដឹកនេះដឹកយកអាថ្មអាដីហ្នឹងយកចាក់ធ្វើផ្លូវមកកងសិនដើម្បីឲ្យទៅរួចខាងលើនោះវាដីវាអូយបាសនិយាយទៅថាធ្វើធ្វើផ្លូវនេះហើយអត់មានជំនាញអត់មានអីគេជីកឲ្យតែទឹកហូរឲ្យជ្រៅទៅខុសត្រូវអីបងប្អូនប្រជាពលរដ្ឋអីកុំប្រកែកុំប្រកាន់អីលោកអើយប៉ាងលីដាអត់មានចង់បានអីទេចង់បានឲ្យតែប្រជាពលរដ្ឋសប្បាយចិត្តហើយថ្នាក់ទឹកនាំសប្បាយចិត្តយកចិត្តទុកដាក់មើលខុសត្រូវហ្នឹងទៅទាំងលោកអាបាខណ្ឌខ្ញុំទាំងលោកអាបារាជធានីភ្នំពេញដែលជាអាបាផ្ទាល់មើលខុសត្រូវជាម៉ែជាឪហ្នឹងហើយខ្ញុំមានអីមានតែបួងសួងវត្ថុស័ក្តិសិទ្ធិជួយថែអាសាទាំងអស់គ្នា។